ចាំនោះអ្នកតាមនោះជិះមករកនេះបានជិះមករកជិះទៅចាក់ជុំតាមនោះតែជិះមកជុំបាទអពុកក៏ប្រមានលោ45លោដាក់ពីនេះសម្រាប់ការជុំបាទទីណែតាមខ្មែរលោកខាងណាមកចាំចូលតាមដៃមកតាមដៃជួបមកចាំជួបមកពីបោះមកសេះទៅតាមមកទៀតហើយទៅគុំរបស់លោកមួយចុះតែទៅមកស្គប់ជួបតែនេះលើកតែដល់ជាមកដល់ទៅណាទៅតាមទៀតបោះតាមទៀតI'm not going to die. Go, I'm not going to die.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.